Thank you.
Thank you.
Thank you.
ទៅតាមគាត់ថាបានយកទៅជូនខ្ញុំតាមតាមដែលគាត់ថាគាត់ថាតាមតាមរបស់ខាងខាងលើរបស់គាត់ថាគាត់យកទៅទៅទីបោះទៅទៅមកអ្នកជាជួយតាមទៅតាមគុំគួនទៅទៅទៅហើយចាក់ទៅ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 ណាគាត់ក៏ជាប់ទៅថាថាទៅថាទៅថាI'm going to go to the hospital.
ាំងណា